អ្នកដាំបន្លែនិងផ្លែឈើនៅខេត្តជឺជាងភាគខាងកើតប្រទេសចិនបានចាត់វិធានការផ្សេងៗដើម្បីការពារដំណាំពីការចុះត្រជាក់និងធានាបាននូវផលិតភាពនិងប្រាក់ចំណេញនៃផលិតកម្មកសិកម្មខណៈការចុះត្រជាក់ខ្លាំងបានគ្របដណ្ដប់កន្លែងជាច្រើននៅទូទាំងខេត្តនៅចុងឆ្នាំ2020ដើម្បីទប់ស្កាត់ផ្លែឈើមិនឲ្យរងផលប៉ះពាល់ពីការចុះត្រជាក់កសិករនៅស្រុកអ៊ូស៊ីងនៃទីក្រុងហ៊ូចូវបានបញ្ចេញចំបើងសើមពេញផ្ទះកញ្ចក់ដែលមានដើមឈើហូបផ្លែចំនួន10មូឬប្រហែល 0.67តាដើម្បីធ្វើឲ្យមានផ្សែងនិងរក្សាសីតុណ្ហភាពនៅក្នុងផ្ទះកញ្ចក់ខ្ពស់ជាង0អង្សានៅក្នុងរយៈពេល2ទៅ3ម៉ោងអ្នកគ្រប់គ្រងកសិកម្មនៅសួនអេកូឡូស៊ីហ៊ូចូវលីងលៀងបាននិយាយថាយើងបានប្រើផ្សែងដើម្បីបង្កើនចំនួនភាគល្អិតនៅលើអាកាសហើយវាបានប្រែក្លាយខ្យល់នៅទីនេះទៅជាអ្វីមួយដូចជាអាវធំឬភួយដែលគ្របដណ្ដប់ទៅលើរុក្ខជាតិជាមួយគ្នានេះដែរប្រជាកសិករជាង200នាក់នៅក្នុងទីក្រុងរួយអានបានទទួលប្រតិញ្ញារ៉ាប់រងសម្រាប់ការខូចខាតដើម្បីទូទាត់សងនៃការខាត់បងរបស់ពួកគេកសិករម្នាក់បាននិយាយថាសំណងសម្រាប់ការខាត់បងនាពេលបច្ចុប្បន្នគួរតែគ្រប់គ្រាន់ដើម្បីទូទាត់ថ្លៃដើមនៃការបណ្ដុះគ្រាប់ពូជថ្លៃគ្រាប់ពូជនិងជីដូច្នេះវាបានមកដល់ទាន់ពេលវេលាដើម្បីឆ្លើយតបនឹងតម្រូវការបន្ទាន់នៅក្នុងទីក្រុងរួយអានមានដំណាំជាង 1,676 មូឬប្រហែល 111.73 ហិកតាដែលមានដំណាំពេញប៉ោះត្រប់និងននោងជ្រុងដោយសារតែការចុះត្រជាក់បានបណ្ដាលឲ្យមានការខាត់បង់ជាង 20,000 យន់ឬប្រហែលជាង 30,000 ដុល្លារអាមេរិកប៉ុន្តែសម្រាប់អ្នកបានទិញធានារ៉ាប់រងនឹងទទួលបានសំណងរហូតដល់ 2,400 យន់ឬប្រហែល 371.56 ដុល្លារក្នុងមួយមូ